សិនទៅវិញសក់ទៀតអត់មានសក់ហ្នឹងអូមកមកសិនកាតោះបាយរបាយរបាយដល់នេះនេះមកហូបមកបាយទីតានស្គមជូស្គមជូកូនត្រីមានត្រីកញ្ចុះហើយស្គូនជាមួយនឹងស្អីគេហើយខាងនេះមានកាពិនេះជើងមាន់អូជើងមាន់នេះអើលើរហូតហើយអីណោះអ្នកធ្វើមកកូនពីអ្នកនោះដេកបាត់ហើយអសោក៏ប្រហែលអ្នកឯងយកចង់ណាស់ណាស់ដល់បែរចំណុចបាយណាตอนนี้ก็กำลัง